ចេញមិនធម្មតា M23 ទឹកដីស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនោះនៅចុងមើលជ័យបងប្អូនឃើញអត់ចេញរីទេបងប្អូនចេញចេញចកោមហើយផ្ការីកល្មមល្មមនេះគឺលោតក្តឹបយកតែម្ដងនេះបងប្អូនឃើញទេការរីកតិចតិចគឺក្តឹបលោតយកតែម្ដងផ្កាមិនទាន់រីកខ្លាំងផងបងប្អូនឃើញក្តឹបឡើងក្តាំងឃើញទេមកចកោមជាង10គ្រាប់តោង20គ្រាប់ចកោមដែលតិច5 6គ្រាប់នេះឃើញថាអញ្ចឹងក្បាលរុយលោតមកហោហាយនេះឃើញបច្ចេកទេសនៃការថែទាំបងប្អូនចង់ដឹងបច្ចេកទេសបងប្អូនអាចតាក់ទងមកសាកសួរព័ត៌មានលម្អិតផលិតផលរបស់ក្រុមហ៊ុន VKSN ឲ្យតែបងប្អូនហ៊ានសាកបងប្អូននឹងក្លាយជាអតិថិជនរបស់ក្រុមហ៊ុន VKSN តែម្ដងដោយសារប្រសិទ្ធភាពគឺពិតៗតែម្ដងហើយវីដេអូជាច្រើនដែលយើងបានបង្ហោះដើម្បីឲ្យបងប្អូនបានតាមដានទស្សនាបងប្អូនឃើញស្អាតល្អមែនទែនណាក្តឹបចេញឡើងសាហាវមេឃក្នុងមេឃក្រោមបងប្អូនមើលកម្លាំងត្រួយណាឡើងដល់ក្លៀកបងប្អូនត្រួយវែងហ៎ឃើញទេតមផ្កាថ្លោះពេលវាចេញក្តឹបវាចេញស្អាតអញ្ចឹងនៅពេលវាចេញអញ្ចឹងចេញច្រើនប៉ុណ្ណាក៏ជាប់ដែរបងប្អូនបញ្ហារយបញ្ហាជ្រុះគឺតិចតួចបើសិនជាតមផ្កាល្អិតក្តឹបចេញច្រើនប៉ុណ្ណាក៏មិនអាចទ្រទ្រង់ជាមួយនឹងកម្លាំងក្តឹបបានដែរគឺវាជ្រុះវិញភាគច្រើនឥឡូវជាមួយខ្ញុំថតគំរូដើមនេះមួយដើមពវល់ជុំវិញដើមបងប្អូននៅមើលដើមផ្សេងផ្សេងទៀតច្រើនណាខ្ញុំថតចាប់ជ្រុងនេះទៅបងប្អូនឃើញក្តឹបលោតសាហាវតិចច្រើនគឺមកតែម្ដងផ្កាមិនទាន់ក្រហមខ្លាំងផងនេះមេឃខាងក្រោមមេឃខាងលើនោះឃើញបងប្អូនដីអន់មែនទេបងប្អូនដីនេះដីអន់ទេតំបន់ដីអន់ដងដើមអាយុចន្ទី5ឆ្នាំនេះផ្លែដំកង់តែម្ដងមិនមែនមួយដើមពីរដើមទេបងប្អូនគ្រប់ដើមធានាតកតទៅជាមួយនឹងគុណភាពឲ្យតែហ៊ានសាកបងប្អូននឹងក្លាយជាអតិថិជនសំណប់ចិត្តរបស់ VKSN តែម្ដងនេះដើមនេះអីលក់ប្រសិទ្ធភាពលក់គុណភាពលក់ទំនុកចិត្តណាបងប្អូនបវលទៅជ្រុងណាក៏ផ្លែបងប្អូនចេញជាដំណាក់កាលតងត្រួយតងផ្កាឆ្លោះល្អស្អាតធានាគុណភាពឲ្យបងប្អូនអតិថិជនរបស់យើងទូទាំងប្រទេសគ្រប់សន្តានដីគ្រប់សន្តានដីតែម្ដងដែលយើងធ្វើនៅលើដំណាំស្វាយចន្ទីដីល្អដីអន់ដីធម្មតាអតិថិជនប្រើជីគ្រាប់អតិថិជនមិនបានថែមជីគ្រាប់ក៏នៅតែយើងជួយណែនាំបច្ចេកទេសដើម្បីឲ្យធ្វើឲ្យបានផលគ្រប់គ្នាតកតងជាមួយនឹងប្រសិទ្ធភាពគុណភាពណាបងប្អូនដើរលេងលេងដោយសារស្មាននេះមេឃកំពុងតែក្តៅដើររៀងបាំងថ្ងៃខ្លះនេះមេឃខាងក្នុងកលុកកលៀតអត់មានត្រូវថ្ងៃទេប៉ុន្តែចេញឡើងសាហាវយើងក៏លេខទៅដើមណាក៏ដូចគ្នាបងប្អូនគ្រប់ដើមទាំងអស់ណាភ្លៀងកក់ខែក៏ត្រូវសើមក៏ត្រូវប៉ុន្តែតកតងជាមួយនឹងការតតាំងតទល់ជាមួយនឹងអាកាសធាតុនៅតែអាចទប់ទល់បានដើរតាមក្រោមដើមខ្លះដោយសារវាក្តៅបងប្អូនបងប្អូនដែលធ្វើចន្ទីច្រើនឆ្នាំហើយអត់ដែលបានផលបងប្អូនសាកបងប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN តែប្រើហើយដឹងតែខ្លាយជាម៉ួយរបស់យើងតែម្ដងណាបទពិសោធន៍រយៈពេលវែងនៃការថែទាំដំណាំចន្ទីចាប់ពី ខែនេះទៅគឺវីដេអូច្រើនមែនទែនដែលក្រុមការងារយើងចុះតាមចំការចុះផ្ដិតយករូបភាពចែកជូនពុកម៉ែបងប្អូន បងប្អូនមើលតើតូចមើលការ review នៅពេលមេឃកំពុងតែក្តៅអញ្ចឹងអឺរៀងហត់បន្តិចបងប្អូននិយាយរៀងល្វើយបន្តិចបងប្អូនមានបញ្ហាលើចន្ទទីប្រឹក្សាមុនប្រើប្រាស់ឲ្យតែហ៊ានសាកប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN បងប្អូននឹងក្លាយជាមួយប្រចាំរបស់ VKSN តែម្ដងចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។